និយាយអំពីការចម្រើនទៅនៅក្នុងបុណ្យកុសលដែលបុណ្យកុសលនេះសំបីតែមានប្រមាណតិចណាបុណ្យកុសលសំបីតែមានប្រមាណតិចហ្នឹងក៏ឲ្យផលដែរបាបក៏ដូចគ្នាបាបហ្នឹងមានប្រមាណតិចក៏បាបហ្នឹងឲ្យផលណាញាតិញោមគិតមើលបាបតិចតួចដែលយើងធ្វើទៅនេះណាធ្វើទៅសម្រាប់សត្វមកផាច់មកដូចជាថាមោខំញាតិញោមដែលស្ទះមោអត់មោខំហ្នឹងគេធ្វើម៉េចណាបោកអីក៏ស្ទះណាមិនតែបែបទ្រាំបានទេផាច់ហើយមោខំហើយណាអញ្ចឹងយើងពិចារណាមើលពេលដែលយើងទាំងមើលទៅហើយវាស្លាប់តែយ៉ាងម៉េចជាតិក្រោយទៅយើងយ៉ាងម៉េចអ្នកខ្លះញាតិញោមប្រលាត់នៅអង្កែបតែប្រលាត់អង្កែបទាំងរស់ណាមើលទៅប្រសិនបើគេធ្វើដាក់យើងមកវិញអញ្ចឹងតែវាមានសេចក្តីទុកប៉ុណ្ណាមានសេចក្តីទុកប៉ុណ្ណាហើយសេចក្តីទុកដតីផ្សេងផ្សេងទៀតដែលបៀតបៀនមកលើជីវិតរបស់យើងណាសេចក្តីទុកដែលបៀតបៀនមកលើជីវិតរបស់យើងណាគឺជាផលដែលឆ្អិនរបស់បាបកម្មណាគឺជាផលដែលឆ្អិនរបស់បាបដែលយើងបានធ្វើហើយដូច្នេះសេចក្តីសុខដែលកើតមកកំពីបុណ្យសំបីតែបុណ្យនឹងតូចក៏បុណ្យនឹងឲ្យផលដែរណាសំបីតែបុណ្យនឹងតូចណាដូចជាប្រវត្តិរឿងរ៉ាវរបស់នាងម្នាក់នោះណានាងនឹងក្រីក្រណាលំបាកអ្នកស្រុកហ្នឹងគេកើតនៅជំងឺអហេវិតរោគណារោគដែរកើតអំពីខ្យល់ពឹសណារោគដែលកើតអំពីខ្យល់ពឹសណាអ្នកស្រុកដាក់ភូមិហ្នឹងគេស្លាប់បដាបដាហើយនាងហ្នឹងក៏ត្រូវស្លាប់ថ្ងៃហ្នឹងដែរក្នុងកាលនោះព្រះកុមារកៈព្រះកាសបៈបេថេរកាសបៈហ្នឹងដែលលោកទ្រទ្រង់ទុដងណាធូតវាទីណាំងយតិទាំងមហាកាសបោណាព្រះមហាកាសបៈហ្នឹងគឺជាអ្នកទ្រទ្រង់នៅទុដងណាត្រទ្រង់នៅធូតកੰងធូតង្កៈគុណគុណគឺជាអ្នកសមាទាននៅទុដងជាវត្តហើយលោកតែងតែចូលនិរោធសមាបត្តិណាលោកតែងតែចូលនិរោធសមាបត្តិ7ថ្ងៃហើយចេញអំពីនិរោធសមាបត្តិមកប្រមាលមើលតើអ្នកណានោះដែលសំគួរដើម្បីនឹងប្រោពិចារណាទៅឃើញនាងម្នាក់ដែលធ្លាក់ខ្លួនឈឺចិត្តនឹងស្លាប់ដើរដេកតាមសញ្ញាផ្ទះរបស់អ្នកដតីណាដេកតាមសញ្ញាផ្ទះរបស់អ្នកដតីជាអ្នកសុំទានគេហើយនៅស្រុកឥណ្ឌាហ្នឹងសបោអ្នកសុំទានណាណាសបោណាដេកมันមានទីសេនាសនៈផ្ទះសំបែងនឹងគុតមុតល្អទេហើយខ្មៅខ្មៅណាមានខ្លួនក៏ក្រិចចឹងទៅបីដូចជាមនុស្សមិនមែនមនុស្សស្រេកឃ្លានចំពោះអាហារអត់អាហារគ្រប់គ្រាន់ទេអាហ្នឹងប្រជាជនខ្លះណាហើយនាងហ្នឹងក្រលំបាកអញ្ចឹងទៅសុំគេហើយដេក
តាមសញ្ញាផ្ទះគេទៅពេលនៅឯងព្រះកាសបាំងរធិរង្គលោកនិមន្តទៅបណ្ឌបាទដល់បណ្ឌបាទទៅម្ចាស់ផ្ទះគេគេមកដាក់បាទលោកអត់ទទួលទេលោកធ្វើអាការៈមិនទទួលហើយទៅឈរនឹងក្បែរនាងហ្នឹងឯងនាងដែរក្រមានតែបាយក្តាំងទេមិនសល់បាយក្តាំងតិចតួចចង់ប្អូនដែរហើយបាយហ្នឹងមិនសល់បាយក្តាំងអញ្ចឹងលោកទៅបិណ្ឌបាយក្តាំងហ្នឹងឯងទៅឈរពីមុខនាងហ្នឹងនាងហ្នឹងក៏ប្រាប់ទៅថាលោកម្ចាស់ហើយខ្ញុំកណាអត់មានទេអត់មានអីដាក់បាទទេសូមលោកម្ចាស់ហ្នឹងនិមន្តទៅខាងមុខទៀតទៅព្រះកាសបាំងលោកអត់និមន្តទៅលោកនៅតែឈរត្រង់ឈរហ្នឹងនៅក្បែរនាងហ្នឹងសត្វតែនាងហ្នឹងគាត់ថាយើងមានតែបាយក្តាំងណាមានតែបាយក្តាំងអញ្ចឹងណាហើយចុះបើលោកគង់រងចាំអញ្ចឹងទៅហើយក៏យកបាយក្តាំងហ្នឹងដាក់ប្រគេនលោកទៅហើយក៏គិតទៀតគិតថាតែលោកចេញផុតពីយើងទៅហ្នឹងលោកមិនទៅឆានទេបាយក្តាំងហ្នឹងនោះលោកក៏វត្តចោលហើយលោកដឹងអធិស្ឋានរបស់នាងអញ្ចឹងក៏ក្រាលអាសនៈគង់ឆានក្បែរនាងហ្នឹងទៅបើឆានតែមួយពេលហ្នឹងឯងណាឆានតែមួយពេលហ្នឹងទេមិនពីព្រោះថាការសមាទាននៅទូដងទូដងមួយនោះគឺឆាននៅលើអាសនៈតែមួយតែកាលណាក្រោកគឺមួយថ្ងៃហ្នឹងឈប់ឆានហើយណាហើយឆានតែក្នុងបាទអញ្ចឹងលោកឆានបាយក្តាំងប៉ុណ្ណឹងគឺលោកឈប់ឆានហើយដល់តែលោកឆានហើយនាងក៏ជ្រះថ្លាពេញចិត្តនឹងបុណ្យរបស់ខ្លួនសប្បាយចិត្តហើយព្រះកាសបៈហ្នឹងលោកក៏និមន្តទៅវត្តវិញទៅណានិមន្តទៅវត្តវិញទៅសៀលបន្តិចមកនាងហ្នឹងក៏ស្លាប់ទៅណាស្លាប់បាត់បង់ជីវិតទៅណាស្លាប់ក្នុងការនោះព្រះអិនព្រះអិនដែលជាស្ដេចទេវតាណាបានពិចារណាទៅឃើញនាងហ្នឹងដែលដាក់បាបលោកដាក់បាបព្រះកាសបៈអញ្ចឹងឥឡូវហ្នឹងនាងហ្នឹងស្លាប់ហើយតើនាងហ្នឹងទៅកើតនៅទីណាណោះណាពិចារណាទៅអត់ឃើញឋានតាវតឹងឋានចាតមហាដែលក្រោមការគ្រប់គ្រងរបស់ព្រះអង្គហ្នឹងរត់ឃើញមិនដឹងជានាងហ្នឹងទៅកើតឯណារកមិនឃើញសោះណាអញ្ចឹងទៅក៏ចុះមកជួបព្រះកាសបៈថ្លែងបង្គំលោកថាបបិទ្ធលោកម្ចាស់នាងព្រឹកមិញដែលដាក់បាទលោកម្ចាស់ហ្នឹងស្លាប់បាត់ហើយឥឡូវហ្នឹងមិនដឹងថានាងហ្នឹងទៅកើតនៅទីណាទេខ្ញុំព្រះអង្គរត់ឃើញខ្ញុំប្រកាសណារត់មិនឃើញទេបានព្រះកាសបាំងលោកមានប្រទេសរដីកាថានាងដែលបានដាក់បាតរបស់អាត្មាពីល្ងាចមិញពីព្រឹកមិញហ្នឹងបានទៅកើតនៅនឹងឋានទេវតាជាន់ទី5ណាជាន់ទី5ញាតិញោមនៅមានរតីទេវតាជាន់ទី5ជាទេវតាដែល
មានការនិមិត្តខ្លួនឬធ្វើយ៉ាងណាដែលខ្លួនពេញចិត្តអាចធ្វើបានដោយអំណាចនៃចិត្តរបស់ខ្លួនចឹងទៅបានព្រះអន្តរាយអស្ចារ្យដល់ម្លឹងណោះអំបាបាយបាបាយក្តាំងប៉ុណ្ណឹងអាចធ្វើឲ្យនាងបានទៅកើតទេវតាជាន់ទី5ដែលមានយោមានអំណាចខ្លាំងក្លាជាងខ្ញុំបកកណាទៅទៀតអស្ចារ្យអំពីរឿងបាយក្តាំងណាញាតិញោមចឹងបានថារឿងបន់សំបីតែតិចតួចក៏កុំមើលងាយដែរយើងកុំភ្លេចថាអេយើងដាក់បាតលោកមួយថ្ងៃមិនតិចមួយថ្ងៃមិនតិចនឹងវាដូចជាអត់បានបន់មែនទេតាមពិតទៅបន់នឹងមានអានុភាពមានផលនឹងច្រើនណាស់មិនមានការសៅមងមិនមានការខ្វល់ខ្វាយជាបន់បរិសុទ្ធដែលជាបន់ដែលមានសេចក្តីបរិសុទ្ធណាស់អត់មានសៅមងទៅដោយលោភៈទៅដោយទោសៈទៅដោយមោហៈជាបន់ពិតពិតជាមហាកុសលពិតពិតដូច្នេះបន់នឹងមានអានុភាពណាស់ដូចជានាងធីតាបាយក្តាំងអញ្ចឹងបាយក្តាំងតែមិនតិចសោះណាយាទញោមបានទៅកាន់ទេវតាជាន់ទី5ហើយនិចយាទញោមឮថាឯងធ្វើបាយក្តាំងអញ្ចឹងបានបន់ច្រើនគិតទៅពីបាយក្តាំងហ្នឹងអង្វរហើយថ្ងៃណាក៏បាយក្តាំងប្រគេនលោកថ្ងៃណាក៏បាយក្តាំងប្រគេនលោកវិវរហ្នឹងនេះចង់និយាយថានាងដែលមិនមានបាយល្អបាយប្រសើរបាយឆ្ងាញ់មានត្រឹមតែបាយក្តាំងអាហ្នឹងគឺជារបស់ល្អសម្រាប់នាងអាហ្នឹងគឺជាសាមីយទានណាទានដ៏អស្ចារ្យតែអានាងមានសម្រាប់ខ្លួនឯងសុខចិត្តលះបង់ជីវិតដាក់បាតលោកដ៏អស្ចារ្យប៉ុណ្ណាប៉ុណ្ណឹងមានប្រមាណតិចប៉ុន្តែមានផលដ៏ច្រើនតាក់តងទៅនៅក្នុងបដិគិហកៈនោះផងដែរបដិគិហកៈយ៉ាងម៉េចព្រះកាសបੰងជាព្រះរហន្តខៃណាស្របហើយលោកទៅតែចេញអំពីនិរោធសមាបត្តិទៀតបន់ខ្លាំងខ្លាណាស់បកលណាដែលបានធ្វើបន់ជាមួយនឹងព្រះរហន្តដែលទៅតែចេញអំពីនិរោធសមាបត្តិណាអាចคลายជាសេដ្ឋីនៅក្នុងថ្ងៃនឹងឯងយ៉ាងយូរបំផុត7ថ្ងៃហ្នឹងហើយដែលមានផលមានអានិសង្សដល់ក្រៃលែងចំពោះបដតិអកៈជាអ្នកមានគុណធម៌ដល់ខ្ពង់ខ្ពស់ហ្នឹងហើយឥឡូវហ្នឹងយើងមិនបានជួបព្រះរហន្តជួបព្រះខៃណាស្រប់ដែលមានគុណធម៌ខ្ពង់ខ្ពស់ក៏ពិតមែនប៉ុន្តែយើងមានមេត្តាបិតាណាមេត្តាបិតាហ្នឹងស្ទើរតែស្មើនឹងព្រះឬក៏យើងហៅថាព្រះក្នុងផ្ទះក៏បានដែលមានព្រមវិហារធម៌ដល់ក្រៃលែងចំពោះកូនប្រុសស្រីគឺជាព្រះព្រមទៅទៀតណោះមេត្តាបិតាហ្នឹងគឺជាព្រះព្រមរបស់កូនប្រុសស្រីដូច្នេះកូនប្រុសស្រីដែលមានការដឹងគុណមេត្តាបិតាគោរពកោតក្រែងបំពេញកតាបកិច្ចតួនាទីល្អជាកូនដ៏ល្អបំណងក៏ខ្លាំងបំណងខ្លាំងខ្លាណាស់ធ្វើបំជាមួយនឹងមេត្តាបិតានឹងមានផលដល់ក្រៃលែងដែលអាចជាផលក្នុងជាតិនឹងក៏បានណា
ធ្វើបុណ្យជាមួយមេត្តាបិតាណាអាចមានផលនៅក្នុងជាតិហ្នឹងអាស្រ័យនឹងមេត្តាបិតាជាអ្នកមានសិលជាអ្នកមានគុណធម៌អញ្ចឹងកូនប្រុសស្រីដែលបានផ្ញើទានទៅជូនទេយ្យធម៌ទៅចំពោះលោកអ្នកមានគុណអាចជួយឲ្យកូនប្រុសស្រីហ្នឹងមានសេចក្តីសុខអាចជួយឲ្យកូនប្រុសស្រីហ្នឹងរកទទួលទានហ្នឹងបានមានបានអញ្ចឹងទៅនឹងមេដាបេដាហ្នឹងជាព្រះនៅក្នុងផ្ទះជាព្រះរបស់កូនប្រុសស្រីនឹងយើងអត់បានជួបព្រះរហន្តអត់បានជួបប្រខីណាស្របទៅតែចេញពីនរោត្តមបត្តិក៏ពិតមែនប៉ុន្តែយើងបានជួបមេដាបេដាណាបានជួបគាត់ដែលគាត់កំពុងរស់នៅអញ្ចឹងកូនណាដែលបានដឹងគុណមានតែការចម្រើនមានតែភាពរុងរឿងនៅក្នុងជីវិតមានតែភាពរុងរឿងនៅក្នុងជីវិតនឹងរឿងបនចម្រើនបច្ចុប្បន្នកតញ្ញូនឹងហើយនៅបនស្អីទៀតបច្ច័យ4ទៀតណាបនបច្ច័យ4នឹងចាត់ចូលនៅក្នុងបញ្ញកិរិយាវត្ថុគឺទានមយៈណាបច្ច័យ4នឹងណាមានចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យកលានអភេសជ្ជបច្ច័យហ្នឹងចាត់ចូលទៅនៅក្នុងទានមយៈណាទានមយៈបន់សម្ដេចដោយការឲ្យទានញាតិញោមមានឆ្ងល់ថាទាននិងបន់ហ្នឹងខុសគ្នាឬក៏ដូចគ្នាមានគេសួរគេថាទាននិងបន់ហ្នឹងដូចគ្នាឬក៏ខុសគ្នាញាតិញោមយល់ដែរណាទាននិងបន់ហ្នឹងដូចគ្នាឬក៏ខុសគ្នាហ្នឹងហើយណាទានហ្នឹងនៅក្នុងបន់ហ្នឹងហើយណាទានក៏ឈ្មោះថាបន់សិលក៏ឈ្មោះថាបន់ភាវនាក៏បន់ស្ដាប់បទទេសនាក៏បន់អញ្ចឹងបន់ហ្នឹងមានច្រើនប្រភេទរហូតដល់10ប្រភេទឯណោះពាក្យថាបន់មួយនៅក្នុងនោះមានទានមួយផងដែរកុំឲ្យយើងយល់ច្រឡំទាំងខ្ញុំរាល់ថ្ងៃហ្នឹងខ្ញុំបានធ្វើបន់ទេតែខ្ញុំធ្វើទានដល់បាត់ទានហ្នឹងហើយទានហ្នឹងគឺបន់ហ្នឹងហើយតែយើងព្រមលះបង់នៅទ្រព្យសម្បត្តិតិចតួចហ្នឹងឲ្យអ្នកដតីហ្នឹងគឺជាបន់ហ្នឹងតើហើយបន់ហ្នឹងមិនមែនតន់តែថាអេមុនលោកឆាន់បានបន់ធ្វើវិហារបានបន់ធ្វើសាលាបានបន់មែនទេការដឹងគុណមេដាបិតាហ្នឹងបន់ក្រៃលែងការរសាសិលហ្នឹងបន់ក្រៃលែងហើយការគោរពគ្នាទៅវិញទៅមកឲ្យតម្លៃគ្នាទៅវិញទៅមកគោរពចាស់ព្រឹទ្ធាចារ្យគោរពគ្នារវាងភរិយាស្វាមីហើយសត្វតបន់ទាំងអស់តែយើងមើលអត់ដឹងស្មានតបន់ហ្នឹងនៅក្នុងវត្តតាមបាត់បន់នៅក្នុងផ្ទះហ្នឹងមកកណោកកោកតែយើងមិនបានឃើញមិនបានដឹងដូចជាយើងធ្វើចង្ហាន់ធ្វើអាហារជូនឪពុកម្ដាយយើងនឹងបន់បំពេញតួនាទីខ្លួនឯងជាភរិយាល្អគឺជាបន់ណាហើយបំពេញកតាបកិច្ចជាស្វាមីល្អក៏ជាបន់បំពេញតួនាទីជាឪពុកម្ដាយល្អក៏ជាបន់បន់មានកកក្នុងជីវិតរបស់យើងការសូត្រធម៌នមស្ការការមានសិលក្នុងខ្លួនសតបន់ទាំងអស់ការទទួលអនុមោទនានៅបន់នៅសេចក្តីល្អរបស់អ្នកដតីក៏ជាបន់ការចែកបន់ជូនបន់ចំពោះអ្នកដតីក៏ជាបន់
ដឹងហ្នឹងស្ដាប់ពធក្នុងគណៈដែលកំពុងស្ដាប់ពធហ្នឹងបនទាំងអស់ដឹងហើយដូចយើងគិតថាបននៅឯណាណាបនហ្នឹងវានៅឆ្ងាយឬក៏នៅចិត្តបនគឺនៅក្នុងចិត្តកាលណាដែលយើងសម្អាតនៅចិត្តខឹងក្រោតសម្អាតនៅចិត្តលោភលន់ចិត្តលោភៈសម្អាតចេញអស់ទៅហ្នឹងហើយគឺជាបនហើយគឺជាបនដ៏វិសេសវិសាទៀតផងណាបនដែលយើងធ្វើចំពោះប្រសងហ្នឹងវាបនហើយបនក្រៃលែងហើយដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានប៉ុន្តែសពសេចការងារសពសារពើទាំងអស់ក្នុងសង្គមគ្រួសារក្នុងភូមិស្រុករបស់យើងហ្នឹងដែលយើងធ្វើល្អជាមនុស្សល្អក៏ជាបនក្នុងចិត្តព្រោះយើងអត់ទៅបៀតបៀនគេឃើញទេយើងមិនតែបៀតបៀនអ្នកដតីមិនទៅប្រហារអ្នកដតីមិននិយាយអាក្រក់ពីគេហ្នឹងគឺជាសេចក្តីសុខសម្រាប់ផ្លូវចិត្តហើយជាបុណ្យកុសលទៀតផង